លោកអ្នកស្ដាប់ជាទីមេត្រីភាពតានតឹងរវាងប្រទេសចិននិងសហរដ្ឋអាមេរិកបានផ្ទុះឡើងនៅពេលដែលទីក្រុងវ៉ាស៊ីនតោនបានផ្ញើសារព្រមានដោយបាញ់ទម្លាក់មីស៊ីលភាពតានតឹងរវាងប្រទេសចិននិងសហរដ្ឋអាមេរិកបានកើតឡើងបន្ទាប់ពីមានអ្នកជំនាញបានព្រមានថាការបាញ់ទម្លាក់មីស៊ីលប្លង់អន្តរទ្វីប ICBM គឺជាការព្រមានដល់ទីក្រុងប៉េកាំងកាលពីថ្ងៃអង្គារសហរដ្ឋអាមេរិកបានបាញ់ទម្លាក់មីស៊ីលមួយគ្រាប់នៅលើមហាសមុទ្រប៉ាស៊ីហ្វិកបន្ទាប់ពីមានរបាយការណ៍ស្ដីពីមីស៊ីលរបស់ចិនបានវាយប្រហារដោយជោគជ័យនៅទីតាំងមួយកន្លែងនៅក្នុងសមុទ្រចិនខាងត្បូងដែលកំពុងតែមានចំនួនប៉ុន្តែក្រុមអ្នកជំនាញយោធាបាននិយាយថាទីក្រុងវ៉ាស៊ីនតោនបានបញ្ជូនការព្រមានយ៉ាងច្បាស់ទៅកាន់ទីក្រុងប៉េកាំងបន្ទាប់ពីមានការបាញ់ទម្លាក់អាវុធសម្រាប់ធ្វើសង្គ្រាមនេះអ្នកជំនាញខាងយោធាដែលមានមូលដ្ឋាននៅទីក្រុងប៉េកាំងលោកជូជិនមីងបាននិយាយថាអាមេរិកចង់បង្ហាញពីសម្ព័ន្ធមិត្តអាស៊ីរបស់ខ្លួនថាទីក្រុងវ៉ាស៊ីនតោននៅតែអាចការពារពួកគេបានការសាររបស់ស្ទាក់ចាប់មីស៊ីលអាចត្រូវបានគេមើលឃើញថាជាការឆ្លើយតបចំពោះប្រទេសចិនដែលបានបាញ់មីស៊ីលដឹកយន្តហោះពីរគ្រឿងចូលទៅក្នុងសមុទ្រចិនខាងត្បូងសមយុទ្ធយោធារបស់សហរដ្ឋអាមេរិកត្រូវបានគេកោតសម្គាល់ជាលើកដំបូងដែលកំជ្រួចមីស៊ីលត្រូវបានបាញ់ចេញពីនាវាមួយគ្រឿងនៅឯសមុទ្រហើយបានវាយប្រហារកំទេចមីស៊ីល ICBM ដែលកំពុងតែហោះហើរយ៉ាងណាក៏ដោយអ្នកអធិប្បាយយោធាដែលមានមូលដ្ឋាននៅទីក្រុងហុងកុងបាននិយាយថាសហរដ្ឋអាមេរិកគ្មានសមត្ថភាពបញ្ឈប់មីស៊ីលរបស់ចិនបានទេដោយសារតែសមត្ថភាពខ្ពស់របស់ពួកវានិងការផ្លាស់ប្ដូរដានយ៉ាងរហ័សនៅក្នុងការហោះហើរលោកបានមានប្រសាសន៍ថាសមត្ថភាពមីស៊ីលរបស់សហរដ្ឋអាមេរិកប្រឆាំងនឹងមីស៊ីលរបស់ចិនគឺនៅមានកម្រិតប៉ុន្តែវាអាចជាការគម្រាមកំហែងដល់មីស៊ីល ICBM ដែលត្រូវបានអភិវឌ្ឍដោយកូរ៉េខាងជើងនិងប្រទេសអ៊ីរ៉ង់ទោះជាយ៉ាងណាក៏ដោយការធ្វើតេស្តរបស់សហរដ្ឋអាមេរិកនឹងជំរុញឲ្យប្រទេសចិនបង្កើនកម្មវិធីមីស៊ីលរបស់ខ្លួនដើម្បីធ្វើឲ្យប្រសើរឡើងនូវមីស៊ីលប្លង់ចំនួនចាស់ឡើងវិញទំនាក់ទំនងរវាងទីក្រុងវ៉ាស៊ីនតោននិងទីក្រុងប៉េកាំងកាន់តែយ៉ាប់យ៉ឺនទៅនៅក្នុងរយៈពេលប៉ុន្មានខែថ្មីៗនេះបន្ទាប់ពីមានការផ្ទុះឡើងនៃជំងឺកូវីដនិងភាពតានតឹងនៅក្នុងសមុទ្រចិនខាងត្បូងសមយុទ្ធយោធាចុងក្រោយរបស់ទីក្រុងវ៉ាស៊ីនតោននេះធ្វើឲ្យចិនចាប់អារម្មណ៍ថាទីក្រុងវ៉ាស៊ីនតោនទំនងជាផ្ញើសារទៅកាន់កូរ៉េខាងជើងកាលពីខែមុនលោកគីមចុងអុនបានបង្ហាញការចល័តមីស៊ីលតាមដងផ្លូវដ៏ធំបំផុតដែលមិនធ្លាប់មាននៅក្នុងអំឡុងពេលធ្វើព្យុហយាត្រាយោធាដើម្បីរំលឹកខួបទី75នៃការបង្កើតគណៈបកកណ្ដាលអំណាចរបស់ខ្លួននៅក្នុងអំឡុងពេលធ្វើព្យុហយាត្រាលោកគីមបាននិយាយថាប្រទេសកូរ៉េខាងជើងនឹងបន្តការពារខ្លួននិងសុំទោសចំពោះកម្រិតជីវភាពក្នុងប្រទេសក៏ដូចជាការរីករាលដាលនៃមេរោគឆ្លងចំណែកលោកប្រធានាធិបតីចិនស៊ីជីនពីងបានមានប្រសាសន៍ថាប្រទេសចិនបានត្រៀមខ្លួនរួចជាស្រេចហើយដើម្បីធ្វើសង្គ្រាមលោកបានបន្តថាកាលពី70ឆ្នាំមុនពួកចក្រពត្តិនិយមបានចូលលុកលុយនៅមាត់ទ្វារនៃប្រទេសចិនប្រជាជនចិននឹងមិនបង្កើតបញ្ហាទេតែយើងក៏មិនខ្លាចហើយមិនថាការលំបាកដែលយើងជួបប្រទះនោះជើងរបស់យើងនៅតែមិនរង្គោះរង្គើហើយខ្នងរបស់យើងនឹងមិនអោនចុះជាដាច់ខាត